ដល់ឡាយតកតទៅនឹងកម្មកកម្មការនីជាង 2,000 នាក់ដែលធ្វើការនៅរោងចក្រផលិតស្បែកជើងពូជាងផ្ទុះការតវ៉ាទាមទារគណៈពេដែកការងារចំនួន2ចំណុចកម្មកកម្មការនីជាង 2,000 នាក់ដែលបម្រើការងារនៅរោងចក្រផលិតស្បែកជើងពូជាង Cambodia Enterprise ដែលមានទីតាំងស្ថិតនៅក្នុងភូមិចុងថ្នល់ខាងកើតនៅក្នុងសង្កាត់ទឹកថ្លាខណ្ឌសែសុខរាជធានីភ្នំពេញបានផ្ទុះការតវ៉ាទាមទារឲ្យធ្វើការរោងចក្រកាលពីព្រឹកថ្ងៃទី19ខែតុលាឆ្នាំ2017គោរពតាមលក្ខខណ្ឌការងារចាស់ចំនួន2ចំណុចដែលក្រសួងបានដាក់ចេញបតាសម្ដីរបស់កម្មករម្នាក់ក៏បានដឹកថារោងចក្រផលិតស្បែកជើងយីហោពូជាងអតីតរោងចក្រ LA ដែលមានកម្មករសរុបចំនួនជាង 2,000 នាក់បម្រើការងារនៅក្នុងក្រុមហ៊ុនខាងលើបានអនុវត្តទៅតាមកិច្ចសន្យារវាងនាយកក្រុមហ៊ុនជាមួយនឹងកម្មករទៅតាមលក្ខខណ្ឌការងារដែលក្រសួងបានដាក់ចេញនៅក្នុងកិច្ចសន្យាមួយឆ្នាំម្ដងក៏ប៉ុន្តែមកដល់ថ្ងៃទី17ខែតុលាឆ្នាំ2017កន្លងទៅថ្មីៗនេះភាគីខាងរោងចក្រហៅកម្មករចាំម្នាក់ម្ដងម្នាក់ម្ដងទៅធ្វើកិច្ចសន្យានៅក្នុងគោលបំណងជំរុញបង្ខំឲ្យកម្មករធ្វើចាលក្ខខណ្ឌកិច្ចសន្យាជាមួយនឹងក្រុមហ៊ុនត្រឹមតែ3ខែម្ដងវិញទើបកម្មករទាំងអស់មិនអាចទទួលយកបានពួកគាត់បន្តថាកម្មករខ្លះគាត់បម្រើការងារនៅរោងចក្រខាងលើនេះអរយៈពេល1ឆ្នាំកន្លះទៅ3ឆ្នាំហើយកិច្ចសន្យារវាងក្រុមហ៊ុនជាមួយនឹងកម្មករទៀតសោតមួយឆ្នាំធ្វើម្ដងបែរជាមកដល់ពេលនេះខាងរោងចក្របង្ខំឲ្យកម្មករធ្វើកិច្ចសន្យាថ្មី3ខែម្ដងទៅវិញចាប់បានសេចក្តីថាពីពលករពេញសិទ្ធិមកធ្វើជាចាប់ពលករបណ្ដែតរាល់ប្រាក់អត្ថប្រយោជន៍គឺផ្សេងផ្សេងខាងក្រុមហ៊ុនលុបចោលទាំងអស់បាតុភិបក្រុមហ៊ុនកែប្រែលក្ខខណ្ឌការងារកិច្ចសន្យារបស់កម្មករខាងលើគឺធ្វើឲ្យកម្មករមិនអាចទទួលយកបានកិច្ចសន្យានេះផ្ទុយស្រឡះពីលក្ខខណ្ឌការងារដែលក្រសួងបានដាក់ចេញទៅកម្មករកម្មការនីផ្ទុះការតវ៉ាឡើងដើម្បីសុំឲ្យអាជ្ញាធរពាក់ព័ន្ធក៏ដូចជាក្រសួងការងារជួយរកដំណោះស្រាយឲ្យពួកគាត់ផងក្រៅពីកម្មករផ្ទុះការតវ៉ាធ្វើកតកម្មទូទាំងចរងចាក់កាលពីរសៀលថ្ងៃទី18ខែតុលាថៅកែរោងចក្របានចាប់ព្យាយាមអញ្ជើញកម្មករមួយចំនួនចូលទៅធ្វើការសម្របសម្រួលស្ងាត់ស្ងាត់ជាលក្ខណៈបុគ្គលតែត្រូវបានចាត់កម្មករច្រានចោលទាំងអស់ទៅប្រហូតមកដល់ព្រឹកថ្ងៃទី19ខែតុលាកម្មករជាង 2,000 នាក់នៅតែបន្តធ្វើកតកម្មដដែលនៅក្នុងសំណើនៅលក្ខខណ្ឌចំនួន2ទី1គឺឲ្យក្រុមហ៊ុនរក្សានៅកិច្ចសន្យាលក្ខខណ្ឌការងារមួយឆ្នាំម្ដងនៅដដែលទី2រយៈពេលកម្មករធ្វើកតកម្មដោះស្រាយមិនទាន់ចេញឲ្យក្រុមហ៊ុនមិនត្រូវកាត់ប្រាក់ខែឡើយអរិយ្យពេលពេញមួយថ្ងៃគេឃើញអាជ្ញាធរខណ្ឌសែនសុខក៏ដូចជាអាជ្ញាធរពាក់ព័ន្ធជួយរកដំណោះស្រាយជូនពួកគាត់ដល់ហើយទេចំណែកឯកម្មករនៅតែបន្តធ្វើកតកម្មដដែលដោយមិនព្រមចូលទៅធ្វើការនោះទេលុះត្រាតែទាមទារឲ្យមានដំណោះស្រាយនេះ